ពូស្មោះឬក៏សាវ៉ាពូចង់ប្រាប់ថាបើពូសាវ៉ាលុះត្រាតែពិភពលោកលែងទទួលស្គាល់ការពិតនោះហើយជាពេលដែលពូសាវ៉ាថ្ងៃហ្នឹងគឺពូនឹងមកឆ្លើយសំណួរ Q&A របស់ប្រិយមិត្តយើងដែលពូដាក់ឲ្យប្រិយមិត្តយើងសួរកាលពីមួយថ្ងៃមុនហ្នឹងហើយសំណួរទី1ហ្នឹងក៏បានសួរពូថាពូ1សង់ទីម៉ែត្រហើយសំណួរទី2ពូ1សង់ទីម៉ែត្រទៀតហើយសំណួរទី3ពូ1សង់ទីម៉ែត្រទៀតអេដល់កឲ្យប្រិយមិត្តយើងអញ្ចឹងពូចង់ប្រាប់ប្រិយមិត្តយើងថាកម្ពស់របស់ពូគឺមិនមែនគិតសង់ទីម៉ែត្រទេគឺគិតម៉ែត្រអញ្ចឹងកម្ពស់របស់ពូគឺ1.70ម៉ែត្រ Oh my God, bro. Oh, hell no. រាល់ថ្ងៃពូបានញ៉ាំបាយអត់ខ្ញុំមើលទៅពូដូចអត់មានកម្លាំងបញ្ចូលសលេងក្នុងហ្គេមសោះអូយសំណួរនេះចុកខ្លាំងណាស់ប្រិយមិត្តយើងតាមការពិតទៅវាមិនមែនមកពីកម្លាំងទេប្រិយមិត្តយើងតែសារសលេងពូគឺពិបាកនិយាយតាមក្មេងចឹងបងដោយសារពូគឺនិយាយញាប់ខ្លាំងមែនទែនហើយនិយាយច្បាស់ទៀតហើយពូសុំសួរប្រិយមិត្តយើងមួយរាល់ថ្ងៃសលេងរបស់ពូឮសលេងកងងនិយាយច្បាស់ហើយមុននឹងចូលទៅកាន់សំណួររបស់យើងបន្តទៀតពូសុំណែនាំបន្តិចនៅថ្ងៃស្អែកហ្នឹងគឺជាថ្ងៃ free ticket លើកទី2របស់ Event Skin Fanny Legend ហ្នឹងហើយក៏ជាការ free ticket លើកចុងក្រោយរបស់ Event Fanny Legend ហ្នឹងដែរអញ្ចឹងសម្រាប់ប្រិយមិត្តយើងណាដែលមានតម្រូវការចង់ដាក់ពេជ្រឬក៏មក full ticket នៅក្នុង Event Fanny ដែលមានតម្លៃធូរថ្លៃប្រិយមិត្តយើងអាចទៅដាក់បាននៅខាងទិញ Bear Gaming ពេជ្រនៅហាងគាត់តម្លៃថោកម៉ែអាថោហើយសំខាន់សេវាកម្មរហ័សទាន់ចិត្តទៀតសម្រាប់ឈ្មោះ page ក៏ដូចជា link website ពូធ្វើការដាក់នៅក្រោម comment ណាអញ្ចឹងអាចចូលដាក់បានដាក់ពេជ្រនៅហាងទិញ Bear Gaming ក៏ដូចជា support ពូផងដែរឥឡូវនេះយើងចូលមកកាន់សំណួររបស់ប្រិយមិត្តយើងបន្តទៀតពូមានសង្សារនៅពូចង់ប្រាប់ថាមនុស្សស្មោះដូចពូមិនងាយមានសង្សារទេគ្រប់យ៉ាងដោយសារតែគេអត់យកពូដោយសារតែពូមកអាក្រក់ខ្លាំងពេក ពូធ្វើវីដេអូហ្គេមប្រហែលឆ្នាំហើយពូធ្វើវីដេអូហ្គេមបានជិត2ឆ្នាំហើយប្រិយមិត្តយើងតាំងពីចុងឆ្នាំ2024ឥឡូវវាជិត2ឆ្នាំហើយក៏ប៉ុន្តែ page របស់ពូគឺមិនតបាន 100K follower ទេអញ្ចឹងប្រិយមិត្តយើងជួយ follow page ពូម្នាក់មួយមកណាពូចង់ឃើញ page ពូបាន 100K follower ណាចង់បានឃើញមែនតើអរគុណច្រើនប្រិយមិត្តយើងហើយហ្នឹងហើយប្រិយមិត្តយើងអញ្ចឹងវីដេអូ Q&A part មួយយើងឯនេះក៏មានតែប៉ុណ្្នឹងដែរចាំមើលពូនឹងដាក់ part 2តទៀតហើយអញ្ចឹងវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរអរគុណច្រើនប្រិយមិត្តយើង bye bye.